ពីការណីទី1គឺការលារបស់យើងទី2គឺដោយសារតែយើងបាញ់វាបង្ខំពេកឬក៏បាញ់វាបច្ចន់គ្នាដោយច្រើនដងពេកក៏អាចធ្វើឲ្យថ្នាំយើងផ្ទុះដែរនេះវាជាករណីដែលតែងតែកើតមានឡើង ករណីទី 1 គឺដោយសារតែយើងលាយថ្នាំ SP ឬក៏ស្អាតដែលតែងតែយើងប្រើប្រភេទអារឹងហ្នឹងដោយសារតែយើងដាក់អារឹងច្រើនពេកយើងដាក់អារឹងច្រើនគឺវាក្តៅក្តៅក៏អាចធ្វើឲ្យវាផ្ទុះចេញជាគ្រាប់តូចៗដែរនេះគឺជាករណីទី 1 ករណីមួយទៀតដូចខ្ញុំនិយាយពីខាងដើមអញ្ចឹងគឺដោយសារតែអ្នកទាំងអស់គ្នាបាញ់វាជន់គ្នាច្រើនដងពេកក្នុងពេលតែមួយគឺអ្នកទាំងអស់គ្នាតែងតែបាញ់បង្ខំបាញ់វាបង្ខំហ្នឹងគឺដោយសារតែអ្នកគ្នាចង់ឲ្យវាឆាប់ឡើងអញ្ចឹងក្នុងករណីហ្នឹងអ្នកទាំងអស់គ្នាកុំបាញ់វាបង្ខំពេកគឺបាញ់វាទៅតាមស្រួលឧទាហរណ៍ថាអ្នកទាំងអស់គ្នាបាញ់តមួយអញ្ចឹង កុំបង្ខំវាយើងធ្វើការបាញ់វាម្ដងមួយដំណាក់កាលម្ដងមួយដំណាក់កាលមកគង់តែវាឡើងមកសាច់ថ្នាំបានក្រាស់នោះទេកុំបង្ខំវាតែបង្ខំវាវាតែងតែផ្ទុះចេញជាគ្រាប់តូចៗប្រៀបបីដូចជាភ្លើងរលាកដូចជាយើងរលាកភ្លើងអញ្ចឹងវាតែងតែផ្ទុះគ្រាប់ពោកមកដូចផ្ទុះអញ្ចឹងនេះគឺជាករណីមួយទៀតដែរ តែជួបនេះគឺជាអ្វីដែលបងប្អូនក៏តែងតែសួរខ្ញុំជារៀងរាល់ដែលខ្ញុំតែងតែផុសវីដេអូឬក៏ខមមិននៅក្នុងเพจរបស់ខ្ញុំឥឡូវខ្ញុំធ្វើការបកស្រាយហើយខ្ញុំសង្ឃឹមថាអ្នកទាំងអស់គ្នានឹងយល់ដែលមូលហេតុអីដែលធ្វើឲ្យថ្នាំយើងបាញ់ទៅវាផ្ទុះចេញជាគ្រាប់តូចៗអញ្ចឹងក្នុងករណីនេះវាមានពីរនឹងឯងក្នុងករណីមួយទៀតគឺផ្ទុះដែរដោយសារតែមានទឹក ទឹកនៅក្នុងម៉ាស៊ីនចាញ់ពីក្បាលបាញ់យើងហ្នឹងអាហ្នឹងក៏ជាផ្ទុះដែរតែក្នុងករណីហ្នឹងកម្រមានណាស់កម្រក្នុងករណីមានតែពីរទេគឺដោយសារតែដាក់កូនរឹងហើយនឹងកើបបាញ់ជន់ក្នុងករណីដែលដាក់កូនរឹងច្រើនហ្នឹងក៏មិនសូវជាជាប់ក៏មិនសូវជាមានជាបញ្ហាដែរប៉ុន្តែគឺដោយសារតែជាងអ្នកទាំងអស់គ្នាដែលប្រើប្រាស់ថ្នាំហ្នឹងគឺបាញ់ម្ដងចង់ឲ្យហើយតែម្ដងបាញ់ម្ដងឲ្យសម្រេចឲ្យហើយហើយអញ្ចឹងគ